បងប្អូនអរឃើញទឹកពណ៌បៃតងនេះគេហៅថាជាម្សៅ super chlorophyll powder បើសិនជាបងប្អូនមានម្សៅ super chlorophyll powder មាននៅផ្ទះគ្រប់គ្នាជាប្រចាំណាសុខភាពបងប្អូនល្អមែនតើដោយសារម្សៅ super chlorophyll នឹងដែរគឺជាប្រភេទម្សៅអាល់កាឡាំងមួយយ៉ាងដែលវាជួយទៅដោះស្រាយបញ្ហារឿងទី1នោះគឺតើតើនឹងការលាងសម្អាតគីមីជាតិពុលចេញពីរាងកាយបងប្អូនអរគ្នាតាមរយៈចំណីអាហារបន្លែផ្លែឈើត្រីសាច់ដែលបងប្អូនញ៉ាំចូលជាប្រចាំហើយបងប្អូនដឹងហើយសម័យនេះគឺជាសម័យគីមីអាហារមិនថាប្រភេទត្រីសាច់បន្លែអីទេភាគច្រើនគឺសម្បូរទៅដោយគីមីជាតិពុលច្រើនអញ្ចឹងតែកាលណាបងប្អូនញ៉ាំគីមីចូលច្រើនវាធ្វើឲ្យបងប្អូនចាប់ផ្ដើមមានបញ្ហាសុខភាពទូទៅច្រើនជាពិសេសគឺតើតើនឹងគ្រឿងក្នុងកាប៉េះពោះវៀនតើតើនឹងរាងកាយអ្វីៗពីខាងក្នុងហើយទី2ហ្នឹងគឺវាតកតងជាមួយនឹងបងប្អូនដែលមានបញ្ហាឡើងជាតិអាស៊ីតអាសាឈឺតាមប្រអប់ដៃប្រអប់ជើងក្តាប់ទៅរាងតឹងតឹងដៃហ្នឹងបងប្អូនគ្នាក៏អាចញ៉ាំជាមួយនឹង chlorophyll ហ្នឹងបានដូចគ្នាបងប្អូនដែលខ្វះនៅគ្រាប់ឈាមក្រហមវាជួយបំពេញនៅគ្រាប់ឈាមក្រហមបងប្អូនដែលខ្វះអុកស៊ីសែនអាសាកុកចោលឈឺក្បាលជាប្រចាំបងប្អូនណាខ្លះដែលអាសាកុកចោលញឹកញាប់ហ្នឹងជាយាមញ៉ាំ chlorophyll នឹងឲ្យបានច្រើនបងប្អូនអរនឹងមានអុកស៊ីសែននៅក្នុងខ្សែឈាមយើងច្រើនហើយវាធ្វើឲ្យសុខភាពបងប្អូនល្អកាត់បន្ថយនៅក្នុងការដែលបងប្អូនកុកចោលជាប្រចាំហើយពាក់ព័ន្ធជាមួយនឹងការដែលបងប្អូនមានបញ្ហាការរលាកពីខាងក្នុងក៏វាជួយទៅផ្សះបានដូចគ្នាករណីដែលបងប្អូនមានការដែលពុលចំណីអាហារហ្នឹងព្យាយាមក្លុកឲ្យរាងចាស់ទៅបងប្អូនញ៉ាំប្រហែលជាខ្ទង់5ទៅ10នាទីបងប្អូនបានអាការៈពុលទាំងអស់ហ្នឹងអញ្ចឹងម្សៅ super chlorophyll គឺវាមានប្រសិទ្ធភាពខ្ពស់មែនតើបាននិយាយពីតួនាទីក៏ដូចជាអត្ថប្រយោជន៍របស់វាគឺមានច្រើនមែនទែនទៅលើសុខភាពអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់សុខភាពនៅក្នុងសម័យគីមីជាតិពុលហ្នឹងកុំភ្លេចទិញ chlorophyll ឲ្យមានគ្រប់ផ្ទះញ៉ាំជាប្រចាំដើម្បីថែទាំសុខភាពរាងកាយឲ្យសុខភាពល្អទាំងអស់គ្នា។